បាទជម្រាបសួរជួបជាមួយខ្ញុំបាទ Mr. EKY ទៀតហើយបងប្អូនថ្ងៃនេះយើងជិះពីបាត់ដំបងទៅលេងប៉ៃលិនទៅផ្លាមផ្លូវជាតិលេខ57បងប្អូនផ្លូវនេះគេធ្វើស្អាតហើយទស្សនភាពបងប្អូនហើយមានឃើញភ្នំឃើញចកាពុកម៉ែបងប្អូនហ្នឹងឯងតាមផ្លូវនោះស្អាតមែនតើនេះហើយខ្ញុំផ្ដិតរូបភាពជូនបងប្អូនទស្សនាអញ្ចឹងបងប្អូនស្អាតមែនតើបងប្អូនទឹកដីប៉ៃលិនហ្នឹងឯង មានភ្នំមានដើមឈើមានចកាបងប្អូនគាត់រស់នៅតាមដងផ្លូវហ្នឹងថតទៅមានអារម្មណ៍ថាដូចនៅចកាខ្ញុំកាលខ្ញុំនៅផ្លូវ6ហ្នឹងហើយនៅកំរៀងនិយាយទៅដូចគ្នាបែបបិទចឹងបងប្អូនចឹងខ្ញុំមើលទៅតាមផ្លូវហ្នឹងគឺដូចសម័យដូចកាលខ្ញុំនៅធ្វើចកាពោតចកាដលងហើយឥឡូវនេះយើងមកដល់លើភ្នំយ៉ាតបងប្អូននៅលើភ្នំយ៉ាតតែម្ដងទស្សនភាពនៅលើភ្នំយ៉ាតហ្នឹងស្អាតមែនតើបងប្អូននេះគេមានអឺ ចេតិយបងប្អូនចេតិយមាសនិយាយទៅលយមែនតើនេះគេទៅលើភ្នំបងប្អូនអញ្ចឹងបងប្អូនដែលមកលេងកន្លែងនេះគឺមកអុជធូបបន់ស្រន់ដើម្បីសុំលៀបសុំជ័យពីលោកយាយយ៉ាតដើម្បីត្រឡប់ទៅផ្ទះវិញអញ្ចឹងបងប្អូននេះរៀបចំនៅលើភ្នំយ៉ាតនេះគឺស័ក្តិសិទ្ធិមែនតើហើយកន្លែងនេះត្បូងត្បូងបងប្អូនហើយមានបងប្អូនគាត់មកលេងច្រើននៅទីនេះគេរៀបសង្ក្រានគេរៀបអីដែរអញ្ចឹងបងប្អូននៅខាងភ្នំយ៉ាតនេះគេរៀបរបៀបស្លឹកត្នោតលាបអីតាមផ្លូវចឹងស្អាតមែនតើហើយគេនេះគេរៀបផ្លូវចុះទៅបងប្អូននេះខ្ញុំកំពុងចុះទៅខាងក្រោមគេរៀបពេលសង្ក្រានបងប្អូនមានអារម្មណ៍ថាបែបធម្មជាតិធម្មជាតិមានទង់ជាតិខ្មែរអញ្ចឹងស្អាតមែនតើហើយនេះខ្ញុំមកដល់កន្លែងព្រះអង្គដែលខ្ពស់ដែលយើងមើលពីចម្ងាយទៅឃើញខ្ពស់លើភ្នំយ៉ានហ្នឹងបងប្អូនហ្នឹងហើយខ្ញុំថតពីខាងក្រោមទៅខ្ពស់មែនតើបងប្អូនហើយឥឡូវនេះខ្ញុំក៏ត្រឡប់ចុះមកខាងក្រោមវិញដែរបងប្អូនហើយក៏គេមានរៀបចំមានតរ៉េនមានចេកមានស្វាយមានមង្ឃុតច្រើនមែនតើបងប្អូនណាឃើញទេឃើញទេហ្នឹងហើយបងប្អូនគេដាក់ច្រើនមែនតើហើយនឹងជាពិសេសនេះនៅមុខលោកយាយយ៉ាតផ្ទាល់តែម្ដងហើយខ្ញុំបានបន់ស្រន់ថាឲ្យមានសេចក្តីសុខរកស៊ីមានបានតិចតិជុំហើយឲ្យបានលុយច្រើនច្រើនណាហ្នឹងហើយបន្ទាប់ពីយើងចេញពីភ្នំយ៉ាតមកឥឡូវនេះយើងបន្តទៅកន្លែងដើរលេងមកកន្លែងដែលគេហៅថាទឹកធ្លាក់ភ្នំខៀវបងប្អូនហ្នឹងហើយហើយនេះក៏បានឃើញអាក្អូននេះវាជិះលើកគ្នាឯងនេះជិះឡានពីក្រោយវាភ័យចងាប់អាលបល់យកហ្នឹងហើយអញ្ចឹងផ្ដែផ្ដាំបងប្អូនកុំធ្វើតាមអាអូន2នាក់3នាក់នេះអីគាត់ធ្វើអញ្ចឹងដូចអត់ត្រូវទេបងប្អូនអត់សមលេងជិះកគ្នាឥឡូវនេះយើងមកដល់កន្លែងទិញសំបុត្រចូលហើយគឺមួយឡាន10000ខ្ញុំទៅ2ឡានគ្នាខ្ញុំ7នាក់ហ្នឹងឥឡូវយើងចូលមកដល់ខាងក្នុងហើយតែអូយនិយាយទៅទស្សនភាពគេស្អាតមែនទែនភ្នំគេខៀវរបស់គេមែនបងប្អូនហើយកន្លែងគេលេងទឹកក៏មានថ្មខៀវដែរអញ្ចឹងបានគេហៅថាទឹកធ្លាក់ភ្នំខៀវបងប្អូននេះនេះយើងចូលដល់ខាងក្នុងអញ្ចឹងមានផ្លូវបេតុងគេរហូតទៅដល់កន្លែងលេងទឹកជ្រោះបងប្អូននេះឃើញទេមកថតឡានពួកម៉ាក់គេមកលេងអញ្ចឹងជុំគ្នាហើយគេមានតាំងរូបសត្វរូបអីអូច្រើនមែនតែនតាមអមផ្លូវនេះនេះដែលបងប្អូនដែលមើលខ្ជិលទៅលើយើងអាចមុជអាកន្លែងជាន់ទី1នេះបានវាមានច្រើនជាន់បងប្អូនច្រើនជាន់មែនតើនៅកន្លែងលេងទឹកហ្នឹងនេះនេះជាន់ទី1បងប្អូនហើយកន្លែងគេមានកញ្ចុះមានអីមានបន្ទប់ទឹកមានអីមកស្អាតបងប្អូននេះនេះជាន់ទី2នេះកន្លែងទី2ហ្នឹងគេមានតាំងរូបតាំងអីចឹងបងប្អូនច្រើនអែមមែនតើស្អាតមែនតើហើយខ្ញុំបានតែធ្វើថតទេបានចុះទេបងប្អូនហើយបន្ទាប់មកនេះខ្ញុំបានទៅជាន់លើនេះកន្លែងមានរូបគេធ្វើរូបសំណាក់ព្រះអង្គអីហ្នឹងហ្នឹងហើយឥឡូវដល់នេះឃើញសិតឡានបងប្អូនច្រើនមែនតើហើយបងប្អូនយើងមកលេងច្រើនបងប្អូនហ្នឹងហើយគេដាក់ខេតបៃលិនហ្នឹងបងប្អូនហ្នឹងហើយអូនេះបងប្អូនក៏គាត់មកថតលេងហើយខ្ញុំទឹមទៅមកពួកគាត់ខ្លះក៏ត្រឡប់ទៅផ្ទះវិញដែរបងប្អូនអញ្ចឹងឥឡូវនេះយើងទៅខាងក្រោមទាំងអស់គ្នាណែអូយឃើញទេទឹកធ្លាក់គេហ្នឹងតែគាត់រៀងល្អក់បន្តិចបងប្អូនមិនលេងច្រើនទឹកវាតិចហ៎អញ្ចឹងរៀងល្អក់បន្តិចតែយើងធ្វើម៉េចយើងមកតំបន់ធម្មជាតិយើងអង្គុយដើម្បីស្រូបខ្យល់ធម្មជាតិទៅបើអត់មានទឹកលេងក៏យើងទ្រាំទ្រាំតែហ្នឹងធ្វើម៉េចនេះគេមានកញ្ចុះបើយើងខ្ជិលចុះមានកញ្ចុះនៅលើលើនឹងដែរបងប្អូនអានេះឃើញនេះទឹកវាល្អអញ្ចឹងបងប្អូនខ្ញុំថតឲ្យមើលហ្នឹងគឺបងប្អូនយើងមកលេងច្រើនមិនមែនតិចទេច្រើនមកលក្ខណៈគ្រួសារមិត្តភ័ក្តិបងប្អូននេះអូពេញនឹងតែម្ដងហ្នឹងហើយហើយយើងមកថត review ឲ្យបងប្អូនមើលគឺអត់ដែលមកសោះមកលើកទី1ហើយឡើយនេះលើកទី1ហើយដែលមកនេះនេះបងប្អូនមើលឃើញថ្មថ្មឡើងខៀវហ្មង តែបងប្អូនមកលេងនេះខ្ញុំព្យាយាម recommend ថាល្អិលបងប្អូនអ្នកមើលក្មេងៗវាលេងអូយមិនលេងវាលេងមិនលេងទេបងប្អូនលេងមែនតើល្អិលមកជិះស្គីបងប្អូនហើយវានិយាយទៅនេះដូចបងប្អូនគាត់ពងមកហើយវាប្រាប់ខ្ញុំថាអានឹងស្គីធម្មជាតិបងប្អូននេះងាវងាវអូវាជិះសប្បាយជាងបងប្អូនតែខ្ញុំសេរីវជំនួសហើយបងប្អូនអើយនោះមកពីលើផងអាឆ្វេងផងអាស្ដាំផងបើវាបុកគ្នាបែកក្បាលទៅរយៈហើយមើលទៅបើលេងចឹងនេះឃើញអត់បងប្អូនអើយមិនលេងសាច់ណាហ្នឹងគ្រោះថ្នាក់ណាស់បងប្អូនតែខ្ញុំគិតថាគ្រោះថ្នាក់តែពួកគាត់មើលទៅដូចធម្មតាគាត់គិតថាសប្បាយបងប្អូនហើយសិតតែថ្មតែថ្មនេះលងស្រិលហ្មងបងប្អូនអើយណាតថ្មធម្មជាតិបងប្អូនឃើញថ្មនោះឡើងខៀវហ្មងពណ៌វាឡើងខៀវមិនស្លែបងប្អូនពណ៌វាអញ្ចឹងហ្មងឡើងខៀវហ្មងឃើញនេះបើបងប្អូនឃើញនៅក្រៅវិញនេះឃើញអូម៉ែហើយទៅហើយអើយហើយនេះអូអានោះមកពីលើត្រាក់នេះហ្នឹងអញហើយអញថតផងភ័យផងលេងបើអូនលេងមកទាំងលើទាំងក្រោមនេះអូបែកកញ្ចូលអូនអូនអើយអាលេងនេះធាក់សិតអញ្ចឹងបងប្អូនហើយលេងសើចឲ្យវាលេងមែនតែនណាហើយយើងពងថតនេះវាចង់បុកទាំងយើងទៀតណាហ្នឹងហើយបងអញ្ចឹងបងប្អូនទៅលេងទឹកជួសទៅលេងអីហ្នឹងបងប្អូនហើយត្រៀមមើលមើលក្មេងៗផងពួកគាត់លេងហ្នឹងយើងគិតថាវាមិនអីតែបើវាអីដល់បែកហើយថ្មនឹងមនុស្សត្រូវជើងអាយ៉ាស់ជើងត្រូវក្បាលអាយ៉ាស់ក្បាលនេះត្រូវជង្គង់អាយ៉ាស់ជង្គង់ហ្នឹងហើយគាត់មិនលេងលេងលេងបងប្អូនលេងមែនតើលឿនហើយជិះឡើងដូចអាមិចចឹងបងប្អូននេះអានេះនៅតិចទេចាំមើលតិចទៀតខ្ញុំថតអាធ្លាក់ពីលើមកវ៉ាវវ៉ាវហោះឡើងពីបីតង់បងប្អូនសាហាវហ្មងហើយនេះមើលតែគូតខោអត់ដឹងនេះសិនអ្នកផ្អិលស្គីហ្នឹងបងប្អូនគេតើចង់គេងាកមកគេតើដាក់យើងដាក់ពូពូថតអីគេថាថតគូតខោហ្នឹងគេតើហើយគេថាគេមកពីបានបាត់ដបងបងប្អូននេះនេះនេះឃើញឃើញឃើញហួសផ្លូវហ្នឹងហួសស្គីហួសផ្លូវបងប្អូនវាអត់បត់ហើយវាមកត្រង់ហ่ะអាហ្នឹងចុះបើវាជពុបជើងជពុបអីតែមិនបែកក្បាលអញ្ចឹងបងប្អូនមិនលេងសើចទេណាអានេះរឿងពិតទីបងប្អូនយើងមកលេងច្រើនមែនតើបងប្អូនមូឡើងស្អីស្កាស់ពីថ្ងៃនេះក្រុមការងារខ្ញុំនៅខាងនេះមកជុំគ្នានៅខាងនេះមិនលេងទេណាទស្សនភាពនិយាយទៅមើលទៅកន្លែងណាក៏វាធម្មជាតិបងប្អូនធម្មជាតិធម្មជាតិទឹកធ្លាក់គឺអញ្ចឹងកោះកុងយើងក៏អញ្ចឹងបៃលិនក៏អញ្ចឹងស្ទៀងស្ទៀងគ្នាបងប្អូនតែគាត់ថាកោះកុងទឹកវាធំជាងអីចឹងអីចឹងណានេះនេះបងប្អូនឲ្យលោតផ្លិតតតតតតនោះដល់ក្រោមមកភ្លុបទៅមួយទៀតណាគេគេគេនាំគ្នាជិះណាអានោះទៅតាមក្រោយទៅទៅតតតតអានោះឡើងមកទៅបងប្អូនមិនលេងសើចហ្នឹងរឿងពិតណាលេងលេងមិនស្រួលអាហ្នឹងអាចបែកក្បាលអញ្ចឹងសម្រាប់បងប្អូនដែលមានកូនក្មេងលេងចឹងចឹងខាត់គាត់ទៅកុំឲ្យគាត់លេងល្អជាង តែធ្វើម៉េចខ្ញុំនេះខ្ញុំថតគាត់ណាជាការណែនាំទេហើយដូចបងស្រីនេះគឺត្រឹមត្រូវរបស់គាត់អ្នកគេកូនគាត់គាត់ឲ្យមួយតែគាត់អ្នកឈរមើលគាត់អ្នកមួយឲ្យហើយនឹងបងប្អូនដែលមកលេងគឺត្រៀមរបស់ញ៉ាំមកពីក្រោមក៏បានមកញ៉ាំនៅទិញឲ្យបាននៅលើក៏បាន អូនអើយជួយថតឲ្យបងប៉ុស្ដែរមកអាស្ទាយមិញហ្នឹងពួកបងរៀងទៀបអញ្ចឹងតថតឲ្យទៀបអញ្ចឹងមិនឃើញខ្ពស់មកពីខាងណាដែរអូនមកពីខាងណាដែរភ្នំព្រឹកអូបាត់ដំបងហ៎អូមកពីបាត់ដំបងដូចពូដែរពូមកពីបាត់ដំបងដែរតាចិត្តគ្នាតែពូនៅខេត្តអញ្ចឹងបាយបាយណាហើយអូនបងប្អូននៅលើទៀតហ៎ ក្នុងគុំអស័យអីចឹងទៅនិយាយទៅកន្លែងដាក់លេងគេនេះគេអត់សំខាន់យើងទេបើយើងចង់ជួលដូចខ្ញុំអង្គុយមានកតេលមានឆាត់អីបាំងអញ្ចឹងមួយកតេល10000រៀលអញ្ចឹងមានន័យថ្លៃបងប្អូនហើយនេះដូចក្មេងៗគាត់មកអញ្ចឹងគាត់ខ្ជិលអស់លុយគាត់អត់ចង់ជួលគេគាត់អង្គុយគ្នាគាត់ហ្នឹងទៅលើថ្មហ្នឹងទៅអត់មានអស់1រៀលទេអត់តែថ្លៃទិញរបស់ញ៉ាំទេបងប្អូនហ្នឹងហើយហើយអូគាត់មកជាលក្ខណៈមិត្តភ័ក្តិអីគាត់អញ្ចឹងសប្បាយសប្បាយដែរជំរាបទេគាត់នៅរៀនអញ្ចឹងគាត់មកជាលក្ខណៈមិត្តភ័ក្តិអញ្ចឹងសប្បាយបងប្អូនហើយនេះឃើញបងស្រីបងប្រុសគាត់មកជាលក្ខណៈគ្រួសារអញ្ចឹងទៅនិយាយទៅតំណងមែន